มาติงจะปีข้างเราใช่ไหมปีข้างมาเมินมาข้ามแถมป้อนให้ก้อนฉันน่ะมากับเราเหมือนแถมเมินมวยเมินแถมมาล้วนแถมเอาใจไอ้กันไอ้กันพูดเรื่องแต่เงียบไปทำไมอ่ะไปทำไมไปคนฉันร้องจ้าông ôn tập nè ní cái hai hai lọc nằm ní lọc nè lọc kia có do slow mà chu bán hai anh ní có dân do từ slow bán bằng cái mùi thầy trà là nước cái mùi đái hay cho cả nhau thì mùi bò mất tê là do từ sạp bọc mùi thầy trà nhầm ông nên phải con pi đâu cứ mấy đi nè khăm mượn đây khăm mà mượn vậy con mang con sờ lô con sao xưa đây chỉ loạn cá cái lẩu ấp tay giang con nai miền bàn hàng anh nâng do chỉ lúa tập cũng mấy ngàn nè bông phô nai thầy gặp bớt cái lê sầm mót con nâng bán đi mà ham á mà mới conคนก็ไงได้เลยบานเราค่ะบานจ้านำมนบานมาได้แต่เมาจ้าแม่น้ำมาโหปีมาป้าบอกจะปีมาอันนี้น้ำชอบปั้นกันเลยอันนี้ปั้นกันเลยชอบได้บ้านเนาะเอากันไม้อันนี้ปั้นกันเลยให้พี่อัดก้อนไปอัดเจ้าก็จ้ากันได้ได้อันนี้เลยได้ไงได้แข็งเยอะมากอันนี้เวียดเป็นกิโลเวียดบักกิโลว่าcáiเจ้าบ้านเราเป็นมวยแคมหน่อยthời tinh lại nó thời thân tầm lái nữa lái luôn lại một máy cái của bộ ở đấy ấy nó con thì ăn mấy bộ có giấy là chắc đông cay bánh
សួស្តីបងប្អូនទាំងអស់គ្នាបន្ទាប់ពីនាងខ្ញុំមកពីផ្សារវិញឥឡូវនេះនាងខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីវិធីធ្វើជ្រក់ជើងទាហើយនេះជើងទាដែលយើងទិញមកពីផ្សារហើយយើងមានគ្រឿងផ្សំផ្សេងៗដូចជាគល់លក្រីចាលក្រូចជាមួយនឹងរំដេងចាអានេះសម្រាប់ដែលយើងស្ងោរពេលដែលយើងសោះជើងទាហើយជ្រក់ជើងទាយើងអ្វីដែលសំខាន់នោះគឺខ្ទឹមពងបងប្អូននេះគឺខ្ទឹមចាខ្ទឹមក្រហមហើយខ្ទឹមពងគឺយើងយកមកធ្វើខ្លួនឯងបំពងខ្លួនឯងក៏វាមានរសជាតិឆ្ងាញ់ដែរហើយវាស្រួយល្អចាយើងមានក្រូចឆ្មាហើយយើងត្រូវមានស្ពៃផ្ទាប់ចាអូខេឥឡូវនេះនាងខ្ញុំនឹងចាប់ផ្ដើមដាំទឹកដើម្បីយកមកស្រុះជើងទាយើងហើយឥឡូវនេះទឹកយើងត្រូវដាក់គល់លក្ខីម្ដេងលក្ខូចដើម្បីកាត់ចម្អាបហើយខ្ញុំថែមអំបិលបន្តិចខ្ញុំដាក់អំបិលបន្តិចឥឡូវនេះយើងចាប់ផ្ដើមត្រាំខ្ទឹមក្រហមដើម្បីយកមកចិតខ្ទឹមក្រហមគឺយើងខ្ញុំធ្វើច្រើនមកខ្ញុំទុកហូបបងប្អូនហើយយើងត្រាំខ្ទឹមក្រហមបែបនេះដើម្បីពេលដែលយើងចិតទៅកុំឲ្យវាចូលភ្នែកចាហើយស្រួលបកចាហើយសម្រាប់ជើងទាវិញយើងហាន់វាដុំមួយវិជាឃើញដូចធំហ្នឹងណាបងប្អូនដល់ពេលយើងស្រស់ទៅគឺស្វិតនៅទូចមួយអានេះគេប្រលះឡើងស្អាតហើយគេយកឆ្អឹងចាញ់ទៀតនេះជើងទាដែលខ្ញុំបានកាត់កង់ហើយដុំហើយចាឥឡូវនេះយើងងាកមកហាន់ជាមួយនឹងខ្ទឹមក្រហមរបស់យើងបងប្អូនខ្លះគាត់ហាន់ជាចំណិតបែបនេះចាស្ដើងហើយយើងអាចហាន់ជាប្រទះចេះក៏បានតាមចំណង់ចំណូលចិត្តបងប្អូនហើយវិធីដែលខ្ញុំហាន់គឺហាន់បែបនេះបងប្អូនបើបានកាន់តែស្ដើងគឺកាន់តែល្អពេលដែលយើងពងទៅវាអត់ម៉ត់ណាបន្ទាប់ពីយើងចិតខ្ទឹមបារាំងហើយឥឡូវនេះគឺយើងយកទៅហាលមកសពសិនអូខេហ្នឹងហើយឥឡូវនេះគឺជើងទាយើងដាក់ជាមួយនឹងទឹកដែលយើងបានដាំពុះបាញ់មិញយើងទុកវាមកអំពុះសិនឥឡូវនេះជើងទាយើងបានស្រស់មកអំពុះហើយយើងអាចស្រង់វាចេញយើងចង់ឲ្យជើងទាយើងឆ្ងាញ់ហើយស្រួយល្អគឺយើងត្រូវដាក់ទឹកកកបងប្អូនដាក់ទឹកកកចូលយើងត្រាំវាទុកចោលបែបនេះពេលដែលយើងធ្វើទឹកជ្រលក់ហើយបានយើងយកទៅលាយគ្រឿងអាចញ៉ាំបានអូខេឥឡូវនេះយើងងាកមកធ្វើទឹកសម្រាប់ញ៉ាំជាមួយជ្រក់ជើងទាយើងហើយឥឡូវគឺខ្ញុំចាប់ផ្ដើមរៀបចំខ្ទឹមសហើយជាមួយនឹងម្ទេសក្រូចឆ្មាចាសម្រាប់មុខម្ហូបមួយមុខនេះបងប្អូនគឺយើងត្រូវធ្វើគ្រឿងឲ្យដិតជូរផ្អែមប្រៃចាដើម្បីយើងយកមកត្រូវមានបន្លែផ្ទាប់ទៀតយើងត្រូវមានត្រសក់មានការ៉ុតហើយយើងមានស្ពៃនេះដាក់ខ្លះសេត្រជាក់ចាដើម្បីយកមកផ្ទាប់ជាមួយជ្រក់ជើងទាយើងចាឥឡូវនេះគឹមចាប់ផ្ដើមលាងជាមួយនឹងម្ទេសក្រូចឆ្មាហើយខ្ញុំចាប់ផ្ដើមបកខ្ទឹមដើម្បីយើងយកមកធ្វើទឹកស្រូបជាមួយជើងទាយើងនិយាយទៅអានឹងរៀងយើងទិញនៅក្រៅថ្លៃមកប្រអប់25000បានតិចទេតែយើងធ្វើញ៉ាំខ្លួនឯងបានច្រើនហើយក៏ឆ្លៀតធ្វើវីដេអូដើម្បីចែកជូនបងប្អូនទស្សនាពីវិធីធ្វើចាហើយក៏បានញ៉ាំខ្លួនឯងដែរសម្រាប់បងប្អូនខ្លះគាត់អត់សូវប្រកែហិលយើងគ្រាន់តែជូរប្រៃល្មមគឺបានហើយយើងហិលឡំទៅតែបើសម្រាប់ពួកខ្ញុំចូលចិត្តហិលអញ្ចឹងយើងនិយាយទៅដិតគ្រប់គ្រឿងហ្មងចាជូរផ្អែមប្រៃហិលឥឡូវនេះយើងដាក់ស្ករចូលវិធីបុកទឹកត្រីបុកខ្ញុំគឺធ្វើបែបនេះចាបើយើងបុកទឹកត្រីបុកបើយើងអត់ដាក់ស្ករប៊ីចេងទេគឺវាលោតចាអញ្ចឹងយើងពិបាកបុកដល់ពេលយើងដាក់ជាមួយនឹងស្ករសប៊ីចេងឲ្យហើយយើងបុកទៅស្អិតចាស្អិតអញ្ចឹងវាអត់លោតទេស្រួលបុកឲ្យឆាប់ម៉ត់ល្អទៀត
បងប្អូនជើងទាយើងដែលស្រស់ហើយយើងត្រាំជាមួយទឹកកកចាវារឹងបែបនេះនិយាយទៅឃើញចឹងឯងពេលដែលយើងដាក់លាយគ្រឿងវាជាមួយនឹងទឹកត្រីដែលគិមលាយអំបញ្ញមិញណាដឹងតែឆ្ងាញ់ហ្មងបងប្អូនអាចសាក់ធ្វើញ៉ាំបានចាឥឡូវនេះយើងចាប់ផ្ដើមដាក់ជើងទាយើងចូលកធុនធំបន្ទាប់មកទៀតគឺយើងត្រូវដាក់ទឹកជ្រលក់ដែលគិមលាយអំបញ្ញមិញបងប្អូនអើយមើលតំណងគួរចង់ញ៉ាំហ្មងណាចាឆ្ងាញ់ត្រង់ទឹកជ្រលក់ហ្នឹងណាបងប្អូនយើងមានបន្លែផ្ទាប់ខាងក្រៅទៀតមកវ៉ាវអេហ្មងចាយើងចាក់ចូលឲ្យអស់មកសម្រាប់ជ្រក់ជើងទានេះយើងអាចធ្វើភ្លាមញ៉ាំភ្លាមបានទេយើងអាចញ៉ាំបានគ្រាន់ថាវាអត់ទាន់ចូលជាតិជាមួយនឹងជើងទារបស់យើងណាទុកប្រហែលជា2ម៉ោង3ម៉ោងហើយបើដាក់ក្នុងទូទឹកកកត្រជាក់ទៀតកាន់តែឆ្ងាញ់បងប្អូនអាយូយហើយគឹមគាត់អ្នកបន្ទាយមានជ័យអញ្ចឹងណាទឹកជ្រលក់អីគឺគាត់ចូលចិត្តគ្រឿងដិតហើយគាត់ធ្វើអីក៏ឆ្ងាញ់ដែរចាហើយថ្ងៃនេះគឺខ្ញុំតម្លាក់ទឹកជ្រលក់ឲ្យគឹមហ្មងឥឡូវនេះយើងគ្របទុកប្រហែលជា2ម៉ោងទៅ3ម៉ោងយើងអាចយកមកញ៉ាំបានឥឡូវនេះខ្ទឹមក្រហមយើងបានតែពណ៌ល្មមហើយយើងអាចយកមកបំពងបានហើយយើងចាប់ផ្ដើមដាក់ខ្លាញ់ឲ្យក្តៅសម្រាប់ខ្ទឹមពងបើយើងចង់ពងឲ្យវាស្រួយល្អហើយឆាប់ស្រួយគឺយើងកុំដាក់ច្រើនដាក់ម្ដងតិចប៉ុន្តែយើងត្រូវប្រើជាមួយនឹងម្សៅថែមបន្តិចបងប្អូនហើយម្សៅគឺយើងអត់លាយម្សៅទឹកទេគឹមគាត់គ្រាន់តែលាយជាមួយម្សៅហុយយើងដាក់ជាមួយនឹងខ្ទឹមឥឡូវនេះយើងដាក់ខ្ទឹមយើងក្លុកជាមួយម្សៅខ្លាញ់យើងបានក្តៅហើយឥឡូវហ្នឹងយើងចាប់ផ្ដើមដាក់ម្សៅចូលម្សៅក៏យើងអត់ដាក់ច្រើនដែរល្មមហុយឥឡូវនេះយើងចាប់ផ្ដើមដាក់ជាមួយនឹងខ្ទឹមយើងចូលក្នុងខ្លាញ់ហើយភ្លើងដំបូងក្តៅបងប្អូនប៉ុន្តែយើងចាប់ផ្ដើមបន្ថយពេលដែលយើងដាក់ខ្ទឹមហើយចាឲ្យវាក្តៅល្មមហើយយើងត្រូវការប្រើពេលវាដែរកូរវាម្ដងតិចដើម្បីឲ្យវាស្រួយល្អហើយស្មើគ្នាល្អចាបើយើងអត់កូរអត់ត្រឡប់ចឹងទេខ្ទឹមយើងវាខ្លោចដុំវាឆ្អិនអត់ស្មើគ្នាក៏ស្រួយអត់ស្មើគ្នាដែរចាឥឡូវខ្ញុំបន្ថយភ្លើងហើយណាបងប្អូនអញ្ចឹងគឺយើងទុកវាមកផ្លែតកូរបន្ទាប់ពីខ្ទឹមយើងស្រួយហើយយើងស្រង់ចេញមកយើងត្រូវមានกระดาษជូតមាត់ទ្រាប់ពីក្រោមបែបនេះដើម្បីកុំឲ្យខ្លាញ់ហ្នឹងវាជក់ជាមួយខ្ទឹមយើងចាពេលដែលយើងស្រង់មកឲ្យខ្លាញ់ជក់ជាមួយกระดาษជូតមាត់អញ្ចឹងខ្ទឹមយើងស្រួយល្អហើយវាអត់មានជាតិខ្លាញ់តិចទៀតលើកបានណាបងប្អូនបើយើងទុកយូរទៅវាខ្មៅវាឡើងក្រហមកម្ៅគឺញ៉ាំឡើងកើតហើយល្វីងចាហើយពេលដែលយើងលើកចេញមកវាត្រជាក់វាស្រួយឯងហើយវាឡើងក្រហមនៅខាងក្រៅអីស្រក់ទឹកឡើងតិចគ្រាន់តែយើងស្រង់ចេញមកឈ្ងុយហ្មងណាឥឡូវនេះយើងដាក់ថ្មីទៀតយើងពងបែបនេះមកបងប្អូនស្រួយល្អហ្មងចាំមើលពេលវាត្រជាក់ខ្ញុំនឹងចម្បាច់ចែកជូនបងប្អូនទស្សនាមិញសឯតែពេលយើងលើកឡើងលើមកវាក្រហមនៅខាងលើបន្ថែមបើយើងទុកឲ្យក្រហមនៅក្នុងចក្រានប៉ុណ្នេះពេលដែលយើងលើកឡើងលើមកខ្មៅហ្មងហើយដល់ពេលវាខ្មៅគឺញ៉ាំអត់កើតទេវាល្វីងអត់ឆ្ងាញ់ទេហើយប៉ុណ្ណេះស្រួយឆ្ងាញ់ហ្មងបងប្អូនឈ្ងុយក៏ឈ្ងុយឆ្ងាញ់ក៏ឆ្ងាញ់ដែរនេះបងប្អូនទាំងអស់គ្នាខ្ទឹមពងយើងបានស្រួយល្អណាហើយប៉ុណ្ណឹងគឺយើងអាចយកទៅញ៉ាំជាមួយនឹងជ្រក់ជើងទាបានហើយវិធីធ្វើបែបនេះគឺវាស្រួយល្អជាមួយខ្ញុំចម្បាច់ឲ្យបងប្អូនស្ដាប់ណាចាឡើងស្រួយខ្ញោកហ្មងណាចានេះបងប្អូនល្អខ្ញុំអត់ហ៊ានចម្បាច់ខ្លាំងទេខ្លាចតិចខ្ទឹមលែងបានញ៉ាំឆ្ងាញ់អូខេបងប្អូនឥឡូវនេះគឺជ្រក់ជើងទាយើងអាចញ៉ាំបានហើយយើងមានបន្លែផ្ទាប់ជាមួយនឹងជ្រក់ជើងទាយើងនេះចាហើយដាក់ទឹកវាហើយយើងថែមជាមួយខ្ទឹមពងខ្ទឹមពងយើងក៏ស្រួយល្អដែរខ្លាំងណាទូជាងតិចនេះថែមជាមួយនឹងខ្ទឹមបំពងយើង
mình ấy chặt này ngành lằng từ chuyện việc đặt lằng à đang trong bàn thử mấy ngành được xa tại dương top cho mối bà lại phong dương đại cho mối tấm phong phong mình ấy chả chạm bằng ngành à toàn món không không bàn bà lại dương chả chả suối suối tiệmสำคัญน้องกูสวยละอมหมอต้มจำปองเยอะเลยอันนี้việc banแต่chị aiไปได้ยมยำให้ยมthử do việc đặt trong cái lò muối ở việc chất làm bay việc sủi bán dù con ai thuê nhâm bàn hay là bông bông khác còn chè thuê cho mùi nâng chuỗi trường tiếp bàn tay còn chè thuê cho mùi nâng tâm có hòm pong chứ có tinh xẹp bàn tay dương tinh xẹp thay hơi vì mình phải cắt hai chân được bao dương thơ thay thay hai ai em cho hề trong bông bông ai thuê bị thi ở đôi những nhom nâng kim bàn tay bông bông trắng thuê tới cứ thử làm hai tục bán dù nhắm tới chân tiện